ចាសសូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញានិងបងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានស្ដាប់ជាមួយនឹងកម្មវិធីនេតិព័ត៌មានរបស់វិទ្យុ FM ជាតិនគរភ្នំជាទីគោរពនិងជាទីមេត្រីចាសវិលមកជួបគ្នាជាថ្មីជាមួយនឹងកម្មវិធីនេតិព័ត៌មានរបស់វិទ្យុ FM ជាតិនគរភ្នំ 102.90 MHz កម្មវិធីយើងគឺដំណើរការផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រវេលាម៉ោង 4 រហូតដល់ម៉ោង 5 ល្ងាចផងដែរដែលខណៈពេលនេះមានវត្តមាននាងខ្ញុំស្រីមុំចាសរួមជាមួយនឹងខ្ញុំរ៉ានីជាអ្នកអាននៅព័ត៌មានផ្ទាល់ដើម្បីចែកជូនដល់ប្រិយមិត្តស្ដាប់នៅវេលានេះចាហើយនៅកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះចាគឺមាន3វគ្គចាដែលវគ្គទី1គឺយើងនឹងអានជូនព័ត៌មានប្រចាំខេត្តសៀមរាបរបស់យើងដែលកើតមានឡើងនៅក្នុងខេត្តសៀមរាបរបស់យើងចាហើយនឹងព័ត៌មានក្នុងប្រទេសនិងព័ត៌មានអន្តរជាតិចាហើយសម្រាប់វគ្គទី2គឺជាវគ្គព្រឹត្តិការណ៍បច្ចុប្បន្នដែលកើតមានឡើងនៅក្នុងខេត្តសៀមរាបសម្រាប់វគ្គនេះគឺជាការផលិតឡើងដោយផ្ទាល់របស់វិទ្យុ FM ជាតិនគរភ្នំដើម្បីបង្ហាញជូនលោកអ្នកនៅព្រឹត្តិការណ៍ដែលកើតឡើងសម្រាប់ខេត្តសៀមរាបយើងផងដែរហើយនឹងវគ្គទី3គឺជាវគ្គព័ត៌មានសន្តិសុខសង្គមចាយើងតែងតែជម្រាបជូននៅបញ្ហាដែលកើតឡើងនៅក្នុងសង្គមរបស់យើងពាក់ព័ន្ធនឹងបញ្ហាសន្តិសុខនានានៅទូទាំងប្រទេសកម្ពុជាយើងទាំងមូលផងដែរហើយសូមជម្រាបទៅកាន់ប្រិយមិត្តស្ដាប់យើងផងដែរថាសម្រាប់ថ្ងៃនេះគឺថ្ងៃប្រហ័សទី17ខែធ្នូឆ្នាំ2015ចាអរគុណច្រើនចឹងរ៉ានីសម្រាប់វគ្គដំបូងនេះតើមានព័ត៌មានអ្វីដើម្បីជម្រាបជូនទៅកាន់បងប្អូនប្រជាពលរដ្ឋយើងនោះចានៅដំបូងនេះនាងខ្ញុំក៏មានព័ត៌មានក្នុងខេត្តមួយដើម្បីចែកជូនដល់ប្រិយមិត្តស្ដាប់យើងនៅពេលនេះចាលើកកម្ពស់វិស័យសុខុមាលភាពជនពិការដើម្បីជំរុញការអភិវឌ្ឍសហគមន៍ថ្លែងក្នុងសិក្ខាសាលាប្រចាំឆ្នាំស្ដីពីការពិនិត្យឡើងវិញនៅលទ្ធផលការងារស្ដារលទ្ធភាពពលកម្មនៅសហគមន៍2015និងរៀបចំផែនការឆ្នាំ2016នៅសាលប្រជុំមន្ទីរពេទ្យបង្អែកខេត្តសៀមរាបនាព្រឹកថ្ងៃទី17ខែធ្នូនេះឯកឧត្តមសែមសុខារដ្ឋលេខាធិការក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានមានប្រសាសន៍ថាគោលបំណងសំខាន់នៃអង្គសិក្ខាសាលានេះគឺដើម្បីចែករំលែកលទ្ធផលនិងបង្ហាញអំពីបញ្ហាប្រឈមនានាលើការអនុវត្តការងារស្ដារលទ្ធភាពពលកម្មនៅសហគមន៍ព្រមជាមួយនឹងការចែករំលែកព័ត៌មានទៅវិញទៅមកអំពីស្ថានភាពកុមារពិការដែលកំពុងរស់នៅក្នុងមជ្ឈមណ្ឌលកុមារកំព្រាថែទាំជំនួសឯកឧត្តមសែមសុខាបានបន្តទៀតថាយើងត្រូវមានការយកចិត្តទុកដាក់បន្ថែមទៀតក្នុងការធ្វើសមាហរណកម្មជនពិការនៅក្នុងសង្គមការធានាគោរពសិទ្ធិជាមូលដ្ឋានរបស់បងប្អូនជនពិការរួមមានសិទ្ធិរស់រានមានជីវិតសិទ្ធិទទួលបានការអប់រំសិទ្ធិធ្វើការងារនិងសិទ្ធិចេញចូលតាមទីកន្លែងសាធារណៈព្រមទាំងឲ្យជនពិការចូលរួមយ៉ាងពេញលេញស្មើភាពនៅក្នុងសង្គមសម្ដៅធ្វើឲ្យសិទ្ធិខ្លាយជាការពិតនិងដាក់បញ្ចូលជនពិការទៅក្នុងផែនការអភិវឌ្ឍគ្រប់លំដាប់ថ្នាក់ដោយមិនមានការរើសអើងស្របតាមទិស្លោកដែលថាមិនមាននរណាម្នាក់ត្រូវបានទុកចោលឯកឧត្តមបានបញ្ជាក់ទៀតថារាជរដ្ឋាភិបាលកម្ពុជាបានជំរុញឲ្យមានការលើកទឹកចិត្តនិងផ្ដល់សិទ្ធិជូនដល់ជនពិការដើម្បីឲ្យបងប្អូនមានសមត្ថភាពចូលរួមប្រកួតប្រជែងនៅលើទីផ្សារសេរីរកប្រាក់ចំណូលដើម្បីធានានិរន្តរភាពជីវភាពប្រកបដោយភាពថ្លៃថ្នូរក្នុងសង្គមដែលជាលទ្ធផលគឺមានជនពិការជាច្រើនអ្នកបានចូលរួមចំណែកក្នុងមធ្យោបាយផលិតកម្មដើម្បីបំពេញតម្រូវការទីផ្សារនិងអភិវឌ្ឍសង្គមជាតិចាអរគុណច្រើនរ៉ានីចាសម្រាប់ព័ត៌មានដែលបានជម្រាបជូនទៅកាន់បងប្អូនប្រជាពលរដ្ឋយើងសម្រាប់ព័ត៌មាននៅក្នុងខេត្តបន្តទៀតស្ដីអំពីអាជ្ញាធរអប្សរាផ្អាកធ្វើចរាចរណ៍លើផ្លូវមុខប្រាសាទអង្គរវត្តនៅថ្ងៃទី19ខែធ្នូខាងមុខនេះកាលពីថ្ងៃទី16ម្សិលមិញនេះអាជ្ញាធរជាតិអប្សរាបានចេញសេចក្តីជូនដំណឹងមួយស្តីពីការផ្អាកធ្វើចរាចរណ៍លើបណ្ដោយផ្លូវមុខប្រាសាទអង្គរវត្តដែលក្នុងនោះបានបញ្ជាក់ថាក្នុងគោលបំណងចូលរួមផ្សព្វផ្សាយពីសក្តានុពលទេសចរលើកស្ទួយព្រះពុទ្ធសាសនានិងទាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិមកទស្សនាព្រះរាជាណាចក្រកម្ពុជាជាពិសេសរមណីយដ្ឋានអង្គរឲ្យកាន់តែច្រើនឡើងថែមទៀតអគ្គនាយកដ្ឋានអាជ្ញាធរអប្សរាបានសហការជាមួយមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាផ្ដល់ទីតាំងរៀបចំពិធីបូជាប្រទីបនៅមុខប្រាសាទអង្គរវត្តនិងពិធីរាប់បាតព្រះសង្ឃ 3000 អង្គនៅទីលានជលដំរីផងដែរដូចនេះដើម្បីធ្វើឲ្យពិធីបូជាប្រទីបនិងការរាប់បាតអាចប្រព្រឹត្តទៅដោយរលូនអាជ្ញាធរជាតិអប្សរាសូមជូនដំណឹងដូចតទៅ1
ធ្វើការផ្អាកចរាចរណ៍មួយរយៈលើបណ្ដោយផ្លូវមុខប្រាសាទអង្គរវត្តត្រង់កែងស្នងការនគរបាលការពារបេតិកភណ្ឌនិងកែងផ្លូវកន្លែងឆែកសម្បត្តិមកពីប្រលានយន្តហោះនៅថ្ងៃទី19ខែធ្នូឆ្នាំ2015ចាប់ពីវេលាម៉ោង 1:30 នាទីថ្ងៃត្រង់រហូតដល់វេលាម៉ោង 6:30 នាទីល្ងាចទី2ធ្វើចរាចរណ៍ឯកទិសចាស់ចាប់ពីខ្លោងទ្វារទន្លេអ៊ំនៅថ្ងៃទី20ខែធ្នូឆ្នាំ2015ចាប់ពីម៉ោង 7 ព្រឹករហូតដល់ម៉ោង 12 ថ្ងៃត្រង់ដោយយានជំនិះអាចចេញពីខ្លោងទ្វារជ័យឬខ្លោងទ្វារតាកាវក្រៅពីពេលវេលាដែលបានកំណត់ខាងលើការទស្សនានិងការធ្វើចរាចរណ៍នឹងប្រព្រឹត្តទៅជាធម្មតាចា៎ចាអរគុណចាព័ត៌មានក្នុងខេត្តជាបន្តហើយក៏ជាព័ត៌មានចុងក្រោយចាវត្តអារាមមានការរីកចម្រើនគឺស្ថិតក្នុងទំនាក់ទំនងនៃជំនឿនិងជីវភាពប្រសើរឡើងរបស់ប្រជាពុទ្ធបរិស័ទក្នុងឱកាសនៃការប្រារព្ធបុណ្យឆ្លងខ្លោងទ្វារនិងចិន្តាឡើងទៅកាន់ព្រះវិហារវត្តមានជ័យរាជស្មីទួលសំពៅមានរិទ្ធវត្តព្រះឥន្ទឧសៀនហៅវត្តមុនសៀនចាស្ថិតនៅក្នុងឃុំដានរុនស្រុកសនិគមខេត្តសៀមរាបនាព្រឹកថ្ងៃទី17ខែធ្នូនេះអាយដាមប៊ុនថារិទ្ធអភិបាលរងខេត្តសៀមរាបបានមានប្រសាសន៍ថាវិស័យអាណាចក្រនិងវិស័យពុទ្ធចក្រគឺមានទំនាក់ទំនងគ្នាយ៉ាងស្អិតល្មួតហើយវិស័យទាំងពីរនេះគឺជាកញ្ចក់ឆ្លុះបញ្ចាំងបង្ហាញជាសត្យានុម័តឲ្យឃើញអំពីការអភិវឌ្ឍរីកចម្រើននៃសង្គមជាតិអាយដាមបានបញ្ជាក់ទៀតថាដូចគ្នានេះដែរទីវត្តអារាមដែលមានការរីកចម្រើនគឺជាកត្តាឆ្លុះបញ្ចាំងឲ្យឃើញអំពីជីវភាពប្រសើរឡើងនៃប្រជាពុទ្ធបរិស័ទនៅក្នុងតំបន់ចំណុះជើងវត្តជាមួយនឹងទេពកោសល្យដឹកនាំនៃព្រះគ្រូចៅអធិការវត្តព្រមទាំងការផ្ដល់ជំនឿទុកចិត្តពីសំណាក់ព្រះសង្ឃផងដែរក្រោមគោលការណ៍ជាមូលដ្ឋានព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមអាយដាមប៊ុនថារិទ្ធបានមានប្រសាសន៍បញ្ជាក់បន្ថែមទៀតថាទីវត្តអារាមគឺជាឃ្លាំងរក្សាទុកវប្បធម៌អក្សរសាស្ត្រប្រពៃណីហើយព្រះសង្ឃមានតួនាទីយ៉ាងសំខាន់លើការងារអប់រំនិងបណ្ដុះបណ្ដាលសិលធម៌សង្គមពិសេសគឺសំដៅទៅរកការតម្រង់ទិសដៅអនាគតនៃយុវជនដែលជាទ្រព្យសម្បត្តិដ៏ស្រុកស្រំនៃប្រទេសជាតិសូមបញ្ជាក់ថាវត្តមុនសៀនមានប្រវត្តិនៃកំណើតកើតឡើងនៅក្នុងឆ្នាំ1806ដែលមកដល់បច្ចុប្បន្ននេះមានអាយុកាល209ឆ្នាំដោយឆ្លងកាត់នៃការកសាងជាបន្តបន្ទាប់ដោយព្រះគ្រូចៅអធិការចំនួន7ជំនាន់ហើយនៅក្នុងចំនួនចៅអធិការចំនួនទី8នេះត្រូវបានកសាងព្រះវិហារថ្មីបន្តពីព្រះគ្រូចៅអធិការចំនួនទី7ដោយព្រះវិហារចាស់មានសភាពទ្រុឌទ្រោមដោយអាយុកាលពិសេសរងការបំផ្លិចបំផ្លាញដោយរបបប្រល័យពូជសាសន៍ប៉ុលពតចាស់អរគុណច្រើនរនីសម្រាប់ព័ត៌មានក្នុងខែដែលបានជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋយើងឥឡូវនេះយើងឈានចូលដល់ព័ត៌មានក្នុងប្រទេសវិញម្ដងសម្រាប់ព័ត៌មានក្នុងប្រទេសដែលនាងខ្ញុំនឹងជម្រាបជូននាពេលនេះគឺស្ដីអំពីសម្ដេចតេជោអំពីវិនិយោគឲ្យបងប្អូនកងកម្លាំងប្រដាប់អាវុធឈរជើងនៅសមរភូមិមុខថែទាំសុខភាពគណៈអាកាសធាតុចាប់ផ្ដើមត្រជាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2015នេះបានអំពាវនាវដល់បងប្អូនកងកម្លាំងប្រដាប់អាវុធទាំងអស់រួមទាំងកងទ័ពអាវុធហត្ថនិងនគរបាលនៅតាមបន្ទាត់ព្រំដែនតាមបណ្ដាកោះនិងនៅក្នុងតំបន់ព្រៃសូមឲ្យយកចិត្តទុកដាក់ក្នុងការថែទាំនិងការពារសុខភាពខ្លួនខណៈតំបន់មួយចំនួនអាកាសធាតុចាប់ផ្ដើមត្រជាក់ក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook សម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាបងប្អូនយុទ្ធជនយុទ្ធនារីនៃកងកម្លាំងប្រដាប់អាវុធគ្រប់ភេទដែលកំពុងឈរជើងតាមបណ្ដោយព្រំដែនបណ្ដាកោះនិងតំបន់ព្រៃជាទីស្រឡាញ់ពេលនេះតំបន់មួយចំនួននៅកម្ពុជាអាកាសធាតុចាប់ផ្ដើមត្រជាក់ហើយសូមបងប្អូនយកចិត្តទុកដាក់លើកិច្ចការពារសុខភាពជាមួយគ្នានោះសម្ដេចតេជោក៏សង្ឃឹមថាអាវរងាដែលបានចែកជូនបងប្អូនរួចហើយនោះនឹងជួយកាត់បន្ថយនូវភាពរងារបស់បងប្អូនជាចុងក្រោយសម្ដេចតេជោបានជូនពរដល់បងប្អូនកងកម្លាំងប្រដាប់អាវុធដែលកំពុងឈរជើងនៅសមរភូមិទាំងអស់សូមឲ្យមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចផងដែរចា៎សូមអរគុណចា៎ព័ត៌មានក្នុងប្រទេសជាបន្តក្រសួងយុតិធម៌ក៏ហៅប្រធានតុលាការព្រះរាជាអាជ្ញានៅទូទាំងប្រទេសប្រជុំពង្រឹងកិច្ចការអនុវត្តតាមប្រភពពីគេហទំព័រ17បានឲ្យដឹងថាក្រសួងយុតិធម៌នៅថ្ងៃទី17ខែធ្នូឆ្នាំ2015នេះបានចេញលិខិត
ផ្លូវការមួយដើម្បីកោះអញ្ជើញប្រធានតុលាការដំបងរាជធានីខេត្តព្រះរាជអាជ្ញានៃអัยការអមសាលាដំបងរាជធានីខេត្តទាំងអស់ចូលរួមកិច្ចប្រជុំនៅថ្ងៃទី22ខែធ្នូឆ្នាំ2015នៅទីស្តីការក្រសួងលិខិតដែលចុះហត្ថលេខាដោយអាយដាមរដ្ឋមន្ត្រីអង្គវង្សវឌ្ឍនាបានបញ្ជាក់ថាយោងតាមសំណុំពរចាំបាច់ក្នុងការពង្រឹងសន្តិសុខសាធារណៈបង្ការនិងបង្ក្រាបបទល្មើសព្រហ្មទណ្ឌខ្ញុំសូមអញ្ជើញប្រធានសាលាដំបងរាជធានីខេត្តនិងព្រះរាជអាជ្ញានៃអัยការអមសាលាដំបងរាជធានីខេត្តចូលរួមកិច្ចប្រជុំអន្តរស្ថាប័នក្រសួងយុតិធម៌អគ្គស្នងការនគរបាលជាតិនិងកងរាជអាវុធហត្ថលើប្រធានបទកិច្ចសហអនុវត្តច្បាប់រវាងតុលាការអัยការនិងនគរបាលយុតិធម៌ក្នុងការងារពង្រឹងសន្តិសុខសាធារណៈបង្ការនិងបង្ក្រាបបទល្មើសព្រហ្មទណ្ឌគូបញ្ជាក់ថាការបើកកិច្ចប្រជុំដែលរៀបចំដោយក្រសួងយុតិធម៌នេះបន្ទាប់ពីសង្កេតឃើញសកម្មភាពមួយចំនួនដូចជាក្រុមចោរប្លន់ដោយអាវុធបានកើនឡើងយ៉ាងគគ្រឹកនៅតាមបណ្ដាខេត្តនានានៅក្នុងប្រទេសប៉ុន្តែសមត្ថកិច្ចមិនទាន់បង្ក្រាបបានទាំងអស់នៅឡើយចាអរគុណច្រើនរានីចាសម្រាប់ព័ត៌មានបន្តទៀតស្ដីអំពីក្រសួងអប់រំប្រកាសឲ្យអនុវត្តកម្មវិធីសិក្សាធិការជាតិថ្មីនៅឆ្នាំក្រោយនេះតាមប្រភពពីគេហទំព័រទីភ្នាក់ងារព័ត៌មានកម្ពុជាក្រសួងអប់រំបានប្រកាសថានឹងខិតខំពន្លឿនការកែលម្អទម្រង់កម្មវិធីសិក្សាថ្មីដែលក្រុងចាប់ផ្ដើមអនុវត្តនៅឆ្នាំសិក្សា2016-2017ខាងមុខនេះតទៅក្នុងគោលដៅជំរុញការអភិវឌ្ឍប្រព័ន្ធគុណភាពអប់រំសិក្សាធិការជាតិឲ្យស្របតាមស្តង់ដារទាំងថ្នាក់តំបន់និងថ្នាក់ពិភពលោកថ្លែងក្នុងកិច្ចប្រជុំពិគ្រោះយោបល់ក្របខ័ណ្ឌកម្មវិធីសិក្សានៅព្រឹកថ្ងៃទី16ខែធ្នូឆ្នាំ2015នៅសន្តាគារ Sofitel ភ្នំពេញឯកឧត្តមបណ្ឌិតហងជុននរិនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានមានប្រសាសន៍ថាចាប់តាំងពីឆ្នាំសិក្សាក្រោយនេះតទៅកម្មវិធីនិងមុខវិជ្ជាសិក្សាមួយចំនួននឹងមានការផ្លាស់ប្ដូរបន្ទាប់ពីក្រសួងបានអនុម័តដាក់ឲ្យប្រើប្រាស់ក្របខ័ណ្ឌកម្មវិធីសិក្សាអប់រំចំណេះទូទៅដែលបានកែលម្អកម្មវិធីសិក្សានិងសៀវភៅគោលឯកឧត្តមបានបញ្ជាក់ថាការកែតម្រង់ថ្មីនេះដើម្បីឆ្លើយតបនឹងស្ថានភាពអប់រំតាមបណ្ដាប្រទេសក្នុងសហគមន៍អាស៊ានពិសេសប្រទេសសិង្ហបុរីដែលធានាឲ្យការសិក្សាមានសមត្ថភាពឆ្លើយតបទៅនឹងតម្រូវការរបស់ខ្លួនតម្រូវការទីផ្សារការងារទាំងក្នុងប្រទេសនៅតំបន់និងនៅក្នុងពិភពលោកឯកឧត្តមរដ្ឋមន្ត្រីក៏បានបន្តថាមុខវិជ្ជាបង្រៀននីមួយៗគឺបានផ្សារភ្ជាប់ទៅនឹងកម្រិតថ្នាក់បង្រៀននីមួយៗតទៅទៀតនីមួយៗទៀតដើម្បីធានាប្រសិទ្ធភាពនៃការរៀននិងបង្រៀនព្រោះធ្វើឲ្យខ្លឹមសារនីមួយៗមានទំនាក់ទំនងគ្នាភាពប្រតិក្រឡានិងភាពរលូនទៅតាមការបែងចែកហើយបានកំណត់ច្បាស់លាស់អំពីវិជ្ជាសម្បទាបំណិនជីវិតចរិយាសម្បទានិងកាយសម្បទាដែលសិស្សទទួលក្រោយពេលរៀនមេរៀននីមួយៗផងដែរសូមបញ្ជាក់ថាក្របខ័ណ្ឌកម្មវិធីសិក្សាចំណេះទូទៅ2016-2025ដែលត្រូវបានរៀបចំឡើងដោយក្រសួងអប់រំនៅពេលនេះត្រូវបានសិក្សាស្រាវជ្រាវចេញពីកម្មវិធីសិក្សារបស់ប្រទេសសិង្ហបុរីម៉ាឡេស៊ីថៃនិងកម្មវិធីសិក្សាអាស៊ានរួមនឹងកម្មវិធីសិក្សាដែលបានប្រមូលចងក្រងដោយអង្គការ UNESCO ផងដែរចា៎ចាសសូមអរគុណចាសប្រិយមិត្តអ្នកស្ដាប់ចាសនៅពេលនេះលោកអ្នកកំពុងតែបើកស្ដាប់ការផ្សាយផ្ទាល់នៅកម្មវិធីព័ត៌មានប្រចាំថ្ងៃដែលកម្មវិធីរបស់យើងគឺធ្វើការផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីម៉ោង4ដល់ម៉ោង5ល្ងាចចាសហើយបើសិនជាប្រិយមិត្តអ្នកស្ដាប់ខកខានស្ដាប់នៅវេលានេះក៏អាចស្ដាប់ការចាប់ផ្សាយឡើងវិញនៅម៉ោង10ដល់ម៉ោង11យប់ផងដែរចាសហើយព័ត៌មានក្នុងប្រទេសជាបន្តទៀតចាសក្រសួងការងារជំរុញស្ថាប័នពាក់ព័ន្ធចូលរួមទប់ស្កាត់គ្រោះថ្នាក់ការងារក្នុងវិស័យសំណង់ចាសតាមប្រភពពីគេហទំព័រ17បានឲ្យដឹងថាមន្ត្រីជាន់ខ្ពស់នៃក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈបានជំរុញឲ្យស្ថាប័នពាក់ព័ន្ធត្រូវចូលរួមទប់ស្កាត់គ្រោះថ្នាក់ការងារក្នុងវិស័យសំណង់ព្រោះគ្រោះថ្នាក់ក្នុងវិស័យនេះបានកើនឡើងជាញឹកញាប់បន្ទាប់ពីគ្រោះថ្នាក់ចរាចរណ៍អាយដាមហ៊ុនហានសុងរដ្ឋលេខាធិការក្រសួងការងារបានមានប្រសាសន៍ក្នុងសិក្ខាសាលាថ្នាក់ជាតិមួយស្ដីពីសុខភាពនិងសុវត្ថិភាពការងារក្នុងវិស័យសំណង់ក្នុងប្រទេសកម្ពុជានាព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2015នាសន្តាគារអង្គតេកុងទីណាថ
ថា ចាអង្គាកងទីនងតាចា ចាកន្លងមកក្រសួងបានប្រកាសឲ្យភាគីពាក់ព័ន្ធទប់ស្កាត់គ្រោះថ្នាក់គ្រប់វិស័យប៉ុន្តែប្រកាសនោះមិនបានទាន់បញ្ចូលទៅនៅចំណុចបញ្ហាគ្រោះថ្នាក់មួយចំនួនដូចជាគ្រោះថ្នាក់អគ្គិសនីជាដើមយ៉ាងណាក្តីអាយដាមថាបញ្ហាអគ្គិសនីមិនអាចចេញជាប្រកាសបាននោះទេព្រោះពាក់ព័ន្ធជាមួយក្រសួងផ្សេងៗជាច្រើនទៀតអាយដាមហ៊ុនហាន់សុងបានអំពាវនាវឲ្យកម្មករទាំងអស់ត្រូវធ្វើការប្រុងប្រយ័ត្នដោយខ្លួនឯងព្រោះគ្រោះថ្នាក់ក្នុងវិស័យនេះបានកើនឡើងគ្រប់ពេលវេលាចំណែកលោកទេពសុផាន់ប្រធាននាយកដ្ឋានសេវាសមាជិកភាព CAMFEBA បានលើកឡើងថាបរិយាសំណង់ផ្ទះល្វែងខុនដូខ្ពស់អគារពាណិជ្ជកម្មស្ពានអាកាសផ្លូវថ្នល់ដែលជាការវិនិយោគរបស់វិនិយោគិនក្នុងស្រុកក៏ដូចជាវិនិយោគិនបរទេសបានកើនឡើងជាហូរហែហើយបានបង្កើនការងារនិងបង្កើនប្រាក់ចំណូលសម្រាប់ប្រជាជនកម្ពុជាព្រមទាំងបានចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្រដែលជាបញ្ហាមួយក្នុងចំណោមបញ្ហាចម្បងនានានៅក្នុងប្រទេសកម្ពុជាលោកបន្តថាទោះបីជាមានការរីកចម្រើនយ៉ាងណាក្តីក៏នៅតែមានបញ្ហាប្រឈមមួយចំនួនក្នុងវិស័យក្មេងខ្ចីមួយនេះជាពិសេសការធានាឲ្យបាននូវសុវត្ថិភាពនិងសុខុមាលភាពសម្រាប់បងប្អូនកម្មករនិយោជិតដែលកំពុងបំពេញកិច្ចការងារគឺជារឿងមួយដ៏ចាំបាច់ដែលមិនអាចអត់បានចាអរគុណច្រើនរនីចាសម្រាប់ព័ត៌មានដែលបានជម្រាបជូនទៅកាន់ប្រិយមិត្តអ្នកស្ដាប់យើងសម្រាប់ព័ត៌មានបន្តស្ដីអំពីទាហានប៉ារ៉ាឈុតខ្មៅរបស់ថៃកាត់សោទ្វារដែកច្រកចេញចូលប្រាសាទព្រះវិហារហើយគេចខ្លួនបាត់តាមប្រភពពី Fresh News បានឲ្យដឹងថាឯកឧត្តមផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានថ្លែងប្រាប់អង្គភាព Fresh News ថានៅវេលាម៉ោងប្រមាណ 12:30 នាទីថ្ងៃត្រង់ថ្ងៃទី 17 ខែធ្នូនេះកម្លាំងទាហានឈុតខ្មៅនគរបាលនិងជនស៊ីវិលរបស់ថៃចំនួន 19 នាក់បានចូលមកថតនិងកាត់សោទ្វារដែកច្រកចូលប្រាសាទព្រះវិហារហើយកិច្ចចូលទឹកដីថៃបាត់ទោះបីជាមានការតវ៉ាពីកម្លាំងយោធារបស់កម្ពុជាដែលប្រចាំការនៅទីនោះក៏ដោយឯកឧត្តមផៃស៊ីផានបានបញ្ជាក់ទៀតថាទ្វារដែកដែលពួកសៀមកាត់នោះជាកន្លែងដែលភ្ញៀវទេសចរធ្លាប់ចេញចូលប្រាសាទព្រះវិហារកន្លងមកហើយពេលនេះមេបញ្ជាការស្រីដឹកចាស់នឹងលោកថុលសុវណ្ណបាននឹងកំពុងអន្តរាគមន៍យកសោដើម្បីមកចាក់ទ្វារដែកនោះឡើងវិញទោះបីយ៉ាងណាឯកឧត្តមផៃស៊ីផានអះអាងថាបច្ចុប្បន្ននេះសេវាទូរស័ព្ទមានការពិបាកខ្លាំងក្នុងការទំនាក់ទំនងនៅក្នុងតំបន់ប្រាសាទព្រះវិហារខុសពីលើកមុនចា៎សូមអរគុណចាព័ត៌មានក្នុងប្រទេសជាបន្តចាក៏ជាព័ត៌មានដែលបន្តពីកញ្ញាស្រីមុំបានជម្រាបជូនមុននេះដែរចាឧត្តមសេនីយ៍ស្រីដឹកដាក់បទបញ្ជាឲ្យបាញ់បើទាហានថៃហ៊ានមកកាត់សោច្រកព្រំដែនព្រះវិហារម្ដងទៀតចាតាមប្រភពពីគេហទំព័រ17បានឲ្យដឹងថាអាយដាមឧត្តមសេនីយ៍ស្រីដឹកនីរងសេនាធិការចម្រុះនិងជាមេបញ្ជាការកងពលធំអន្តរកម្មលេខ3បានដាក់បទបញ្ជាឲ្យទាហាននៅតាមព្រំដែនជាពិសេសនៅប្រាសាទព្រះវិហារបាញ់ប្រហារទាហានថៃឬកងឈុតខ្មៅព្រមទាំងប៉ូលីសថៃទាំងឡាយណាដែលហ៊ានចូលមកកាត់ច្រវាក់ខ្លោងទ្វារព្រំដែនប្រាសាទព្រះវិហារជាថ្មីម្ដងទៀតនៅថ្ងៃណាមួយអាយដាមឧត្តមសេនីយ៍ស្រីដឹកប្រធានគណៈបញ្ជាការសមរភូមិទី1ទិសប្រាសាទព្រះវិហារបានប្រាប់មជ្ឈមណ្ឌលព័ត៌មាន17នៅថ្ងៃទី17ខែធ្នូនេះថាការដាក់បទបញ្ជានេះធ្វើឡើងបន្ទាប់ពីមានហេតុការណ៍មួយដែលទាហានថៃជិះឡានស៊ីបមកឈររេរនៅមុខខ្លោងទ្វារព្រំដែនរួចក៏កាត់សោច្រវាក់កាលពីវេលាម៉ោង12នៅថ្ងៃទី17ខែធ្នូរួចគេចខ្លួនបានអាយដាមស្រីដឹកបានបញ្ជាក់ថានៅពេលនេះយើងបានចាត់កម្លាំងរបស់យើងឲ្យទៅសួរខាងភាគីថៃហើយអ្វីបានជាមកកាត់សោនោះហើយឲ្យភាគីថៃប្រកល់សោច្រវាក់នោះមកឲ្យយើងវិញខ្ញុំបានដាក់បទបញ្ជាឲ្យបើមកទៀតបាញ់ចោលតែម្ដងចាសូមអរគុណរនីចាឲ្យសម្រាប់ព័ត៌មានបន្តទៀតស្ដីអំពីអាជ្ញាធរស្នើដល់កម្មករដែលធ្វើកុតកម្មនៅក្រុងបាវិតឲ្យបញ្ឈប់ការបង្កហិង្សាបំផ្លាញរោងចក្រតាមប្រភពពី Fresh News បានឲ្យដឹងថាឯកឧត្តមជាងអភិបាលខេត្តស្វាយរៀងបានអំពាវនាវដល់កម្មករដែលធ្វើកុតកម្មនៅតំបន់សេដ្ឋកិច្ចពិសេស Manhattan ក្រុងបាវិតពីថ្ងៃមកនេះរក្សាភាពស្ងប់ស្ងាត់ហើយបញ្ឈប់នៅរាល់ការបង្កអំពើហិង្សាដែលធ្វើឲ្យប៉ះពាល់ដល់ទ្រព្យសម្បត្តិរោងចក្រ
ការអំពាវនាវនេះបានធ្វើឡើងបន្ទាប់ពីកម្មករជាច្រើនអ្នកនៅតំបន់សេដ្ឋកិច្ចពិសេសManhattan កាលពីម្សិលមិញនិងនៅព្រឹកថ្ងៃទី17ខែធ្នូនេះបាននាំគ្នាធ្វើកោតកម្មទាមទារដំឡើងប្រាក់ខែបន្ថែមឲ្យលើសពីប្រាក់ខែអបបរមាមាន$140នៅឆ្នាំ2016ដែលកំណត់ដោយរាជរដ្ឋាភិបាលកម្ពុជាឯកឧត្តមជាងអំបានប្រាប់អង្គភាពព័ត៌មានប្រេសញូឲ្យដឹងទៀតថាចំពោះករណីនេះអាជ្ញាធរមានសមត្ថកិច្ចបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្នុងការការពារទ្រព្យសម្បត្តិរោងចក្រនិងបានរារាំងដល់ក្រុមកម្មករកុំឲ្យបង្កអំពើហិង្សាបន្តទៀតហើយធ្វើកោតកម្មដោយសន្តិវិធីទោះជាយ៉ាងនេះក្តីឯកឧត្តមអភិបាលខេត្តស្វាយរៀងបានបញ្ជាក់ទៀតថារហូតមកដល់វេលាថ្ងៃត្រង់ថ្ងៃទី17ខែធ្នូឆ្នាំ2015នេះស្ថានភាពកោតកម្មបានប្រសើរឡើងហើយដោយកម្មករទាំងអស់បានយល់ព្រមត្រឡប់ទៅផ្ទះវិញសូមជម្រាបថានៅថ្ងៃទី17ខែធ្នូនេះបន្ទាប់ពីមានកោតកម្មនៅក្រុងបាវិតសមាគមរោងចក្រកាដេកម្ពុជាជីម៉ាក់បានចេញលិខិតចំហទៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីស្នើឲ្យរដ្ឋាភិបាលនិងអាជ្ញាធរចាត់វិធានការសម្របសម្រួលចំពោះការធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែលើសពី$140របស់កម្មករនៅក្រុងបាវិតនេះផងដែរជីម៉ាក់ថាកោតកម្មនេះបានបង្កឲ្យខូចខាតទ្រព្យសម្បត្តិរោងចក្រនៅក្នុងទំហំទឹកប្រាក់រាប់លាន$ផងដែរចា៎ចាសសូមអរគុណចាសព័ត៌មានក្នុងប្រទេសជាបន្តចាសកម្ពុជាអាមេរិកបន្តជំរុញកិច្ចសហប្រតិបត្តិការពង្រឹងគ្រប់គ្រងតំបន់ការពារធម្មជាតិតាមប្រភពពីគេហទំព័រ17បានឲ្យដឹងថាកម្ពុជាអាមេរិកនៅព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2015នេះបានរួមគ្នាបដិញ្ញាចិត្តបន្តកិច្ចសហប្រតិបត្តិការដើម្បីពង្រឹងការគ្រប់គ្រងតំបន់ការពារធម្មជាតិក៏ដូចជាការប្រើប្រាស់ថាមពលដែលអាចធានាបាននូវការអភិវឌ្ឍប្រកបដោយចីរភាពការអះអាងរួមគ្នាបែបនេះបានធ្វើឡើងនៅក្នុងជំនួបពិភាក្សារវាងឯកឧត្តមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានជាមួយលោក William A. Head អគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជានៅព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2015យោងតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ឯកឧត្តមសាយសំអាលបានឲ្យដឹងថាជំនុំនេះជាការបើកទំព័រសក្ការៈមួយនៃទំនាក់ទំនងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសហរដ្ឋអាមេរិកលើវិស័យបរិស្ថានដោយភាគីទាំងពីរបានបដិញ្ញាបន្តជំរុញកិច្ចសហប្រតិបត្តិការឲ្យបានកាន់តែស៊ីជម្រៅនិងទូលំទូលាយបន្ថែមទៀតជាពិសេសលើការពង្រឹងការគ្រប់គ្រងតំបន់ការពារធម្មជាតិក៏ដូចជាការប្រើប្រាស់ថាមពលដែលអាចធានាបាននូវការអភិវឌ្ឍដោយចីរភាពចាសសូមអរគុណរនីចាដែលបានជម្រាបជូននៅព័ត៌មានក្នុងប្រទេសរបស់យើងឥឡូវនេះយើងសូមជម្រាបជូនប្រិយមិត្តអ្នកស្ដាប់នៅព័ត៌មានអន្តរជាតិម្ដងចាព័ត៌មានអន្តរជាតិនេះស្ដីអំពីពលរដ្ឋប្រេស៊ីលលើកគ្នាតវ៉ាទូទាំងប្រទេសដើម្បីសម្ដែងការគាំទ្រប្រធានាធិបតីតាមប្រភពពីគេហទំព័រ17បានដឹងថាសកម្មភាពបាតកម្មតវ៉ាប្រឆាំងបទចោទប្រកាន់លើប្រធានាធិបតីប្រេស៊ីលលោកស្រី Dilma Rousseff ចាស់បានផ្ទុះឡើងជាលក្ខណៈទ្រង់ទ្រាយធំនៅក្នុងទីក្រុងធំៗរបស់ប្រេស៊ីលក្រោមការរៀបចំដោយសហជីពសំខាន់ៗក្នុងប្រទេសអង្គការក្រៅរដ្ឋាភិបាលនិងគណៈបកនយោបាយផ្សេងទៀតទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរចេញផ្សាយនៅថ្ងៃប្រហ័សទី17ខែធ្នូឆ្នាំ2015នេះបានឲ្យដឹងទៀតថាសកម្មភាពតវ៉ាដែលមានការលើកឡើងថាវានឹងមិនមានការធ្វើរដ្ឋប្រហារជាសហការរវាងមជ្ឈមណ្ឌលបង្រួមកម្មករនិងសហភាពជាតិរបស់និស្សិតរួមទាំងក្រុមផ្សេងទៀតដែលរៀបចំឡើងជាការហែកក្បួនបែបតវ៉ាតែម្ដងយោងតាមការលើកឡើងរបស់លោក Werner Freitas ប្រធានមជ្ឈមណ្ឌលបង្រួមកម្មករបានឲ្យដឹងថាការហែកក្បួនតវ៉ានេះធ្វើឡើងនៅតាមបណ្ដាទីក្រុងចំនួន70ដើម្បីការពារលទ្ធិប្រជាធិបតេយ្យប្រយុទ្ធប្រឆាំងអំពើពុករលួយនិងគាំទ្រដល់លោកស្រី Rousseff ខណៈដែលលោកស្រីកំពុងប្រឈមមុខនឹងកិច្ចដំណើរការនៃនីតិវិធីចោទប្រកាន់ផងដែរចា៎ចាសសូមអរគុណស្រីមុំចាព័ត៌មានអន្តរជាតិជាបន្តចាសមាជិកសភាទូគីម្នាក់ប្រឈមមុខនឹងទោសក្បត់ជាតិបន្ទាប់ពីលើកឡើងថា ISIS ដឹកបញ្ជូនសារធាតុគីមីឆ្លងកាត់ទូគីតាមប្រភពពី Fresh News បានឲ្យដឹងថាសមាជិកសភាប្រទេសទូគីម្នាក់ស្ថិតក្រោមការស៊ើបអង្កេតពីទោសក្បត់ជាតិបន្ទាប់ពីមានការចោទប្រកាន់ថាលោកបានធ្វើបទសម្ភាសន៍ជាមួយសារព័ត៌មាន Reuters ថាក្រុមឧទាម ISIS បានដឹកជញ្ជូនសារធាតុពុលសារ៉ិន
ឆ្លងកាត់ប្រទេសទូគីទៅកាន់ប្រទេសស៊ីរីនេះបញ្យងតាមសេចក្តីរាយការណ៍របស់ភ្នាក់ងារសារព័ត៌មានចេញផ្សាយនៅថ្ងៃទី16ខែធ្នូឆ្នាំ2015 ការិយាល័យព្រះរាជអាជ្ញារបស់រាជរដ្ឋាភិបាលអង្ការ៉ាបានបើកការស៊ើបអង្កេតទៅលើករណីរបស់សមាជិកសភារូបនេះដែលមានឈ្មោះថាលោកអ៊ីរ៉ានអឺដាមបានមកពីគណបក្ស Republican People Party បន្ទាប់ពីលោកធ្វើបទសម្ភាសន៍ជាមួយអ្នកសារព័ត៌មានស្ដីពីសារធាតុសារ៉ិនដែលពេលផ្សាយផ្ទាល់របស់ទូរទស្សន៍ Reuters កាលពីថ្ងៃច័ន្ទកន្លងទៅនេះបទសម្ភាសន៍ក្នុងរបស់លោកអ៊ីដាមបានបង្ហាញការកត់សម្គាល់ថាអ្វីត្បិតតែសារធាតុគីមីប្រើប្រាស់សម្រាប់ផលិតអាវុធគីមីទាំងនេះត្រូវបានដឹកឆ្លងកាត់ប្រទេសទូគីប៉ុន្តែវាមិនមានប្រភពពីប្រទេសទូគីទេគ្រប់សម្ភារៈមូលដ្ឋានទាំងអស់ពួកឧទាមបានទិញពីអឺរ៉ុបហេតុនេះលោកខាងលិចគួរតែសួរខ្លួនឯងពីបញ្ហានេះលោកខាងលិចដឹងយ៉ាងច្បាស់ថាអ្នកណាពិតប្រាកដដែលជាអ្នកបង្កើតសារធាតុសារ៉ិនសម្រាប់វាប្រហារទៅលើប្រទេសស៊ីរីចាអគុណរនីចាឲ្យសម្រាប់ព័ត៌មានអន្តរជាតិបន្តស្ដីអំពីសង្ហបុរីឆ្មក់ចាប់បានភ្លុកដំរីខុសច្បាប់និងસરការពង្រួលតម្លៃ$1.3 លានផងដែរតាមប្រភពពីគេហទំព័រដើមអំពិលបានឲ្យដឹងថាអាជ្ញាធរឧស្សាហកម្មស្បៀងអាហារនិងបសុសត្វនៃប្រទេសសង្ហបុរីហៅកាត់ថា AVA សហការជាមួយផ្នែកគយបានស្ទាក់ចាប់បានភ្លុកដំរីខុសច្បាប់ដែលមានតម្លៃក្រោមការប៉ាន់ប្រមាណស្មើនឹង$1.3 លានសង្ហបុរីស្មើនឹង$92,200 អាមេរិកពីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរចេញផ្សាយនៅថ្ងៃទី17ខែធ្នូឆ្នាំ2015នេះបន្តទៀតថាការរត់ពន្ធភ្លុកដំរីខុសច្បាប់ទម្ងន់800គីឡូក្រាមជាវត្ថុធាតុដើមមិនទាន់សំយោគដែលមានប្រភពដើមពីទីក្រុងLago ប្រទេសនេស៊ីរីយ៉ាហើយត្រូវបាននាំចេញដោយខុសច្បាប់ទៅកាន់ប្រទេសវៀតណាមឡាវឆ្លងកាត់ប្រទេសសង្ហបុរីកាលពីថ្ងៃទី12ខែធ្នូថ្មីនេះយោងតាមប្រភពជិតស្និទ្ធមួយបានឲ្យដឹងថាភ្លុកដំរីចំនួន255បំណែកមានទម្ងន់505គីឡូក្រាមនិងស្រកាពង្រូលមានទម្ងន់324គីឡូក្រាមត្រូវបានរឹបអូសការរឹបអូសភ្លុកដំរីខុសច្បាប់មានតម្លៃ$1.3 លានសង្ហបុរីស្មើនឹង$92,200អាមេរិកនេះជាការរឹបអូសទ្រង់ទ្រាយធំលើកទី5ហើយក្រោមការធ្វើការរបស់អាជ្ញាធរសង្ហបុរីចាប់តាំងពីឆ្នាំ2002មកចាសូមអរគុណចាព័ត៌មានអន្តរជាតិជាបន្តហើយក៏ជាព័ត៌មានចុងក្រោយចាចិនបង្ហោះផ្កាយរណបថ្មីដើម្បីបំភ្លឺកន្លែងងងឹតដោយផ្សែងអាំតាមប្រភពពីគេហទំព័រ17បានឲ្យដឹងថាទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរចេញផ្សាយនៅថ្ងៃប្រហ័សទី17ខែធ្នូឆ្នាំ2015នេះថាចិនបានបញ្ជូនផ្កាយរណបនិងកែវយឺតអាកាសជាលើកដំបូងរបស់គេទៅកាន់លំហអាកាសដើម្បីស្វែងរកកន្លែងងងឹតដែលត្រូវបានគ្របដណ្ដប់ដោយផ្សែងយ៉ាងក្រាស់ផ្កាយរណបរករកកន្លែងងងឹតនៃបរិយាកាស DAMPE ត្រូវបានហៅកាត់ថាវ៉ូកុងត្រូវបានបង្ហោះឡើងកាលពីព្រឹកថ្ងៃប្រហ័សនេះដោយក្របកាំជ្រួច Mach 2D នៅមជ្ឈមណ្ឌលបង្ហោះផ្កាយរណបជើយ័នភាគពីយប់ប្រទេសចិនជាមួយគ្នានេះដែរផ្កាយរណបទម្ងន់ 1.9 តោននិងទំហំប៉ុនតុកធ្វើការនឹងឆ្ពោះទៅកាន់គោចររបស់ព្រះអាទិត្យនៅក្នុងរយៈកម្ពស់500គីឡូម៉ែត្រដើម្បីអង្កេតមើលទិសដៅងងឹតដែលត្រូវបានគ្របដណ្ដប់ដោយផ្សែងអាំនិងធ្វើការសិក្សាបន្ថែមអំពីប្រព័ន្ធបរិយាកាសនៅក្នុងប្រទេសដែលកំពុងមានបញ្ហាបំពុលខ្យល់គួរបញ្ជាក់ដែរថាផ្កាយរណបវូកុងនឹងបញ្ជូនទិសដៅដែលត្រូវបានគ្របដណ្ដប់ដោយផ្សែងរយៈពេល2ឆ្នាំដំបូងដើម្បីឲ្យក្រុមអ្នកវិទ្យាសាស្ត្រជាង100នាក់ធ្វើការសិក្សាអំពីទិន្នន័យទាំងនោះមួយវិញទៀតការសិក្សាទាំងនោះនឹងត្រូវបានគេរំពឹងទុកថានឹងចេញផ្សាយនៅពេលកណ្ដាលឆ្នាំ2016ឆាប់ខាងមុខនេះចាសសូមអរគុណច្រើនរនីចាដែលបានជម្រាបជូននូវព័ត៌មានអន្តរជាតិចុងក្រោយនេះហើយឃើញថាវគ្គដំបូងរបស់កម្មវិធីព័ត៌មានយើងក៏បានបញ្ចប់ទៅហើយគឺវគ្គព័ត៌មានប្រចាំថ្ងៃនេះចាហើយបើសិនជាលោកអ្នកអាខានស្ដាប់នៅកម្មវិធីរបស់យើងនាពេលនេះក៏អាចបើកស្ដាប់នៅការចាក់ផ្សាយឡើងវិញនៅវេលាយប់នេះចាប់ពីម៉ោង10រហូតដល់ម៉ោង11យប់ផងដែរខណៈពេលនេះយើងខ្ញុំទាំងពីរនាក់សូមសម្រាប់បន្តិចសិនចា
អរគុណច្រើនលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តស្ដាប់ទីមេត្រីឃើញថាគណៈពេលនេះកម្មវិធីនីតិព័ត៌មានរបស់យើងក៏បានឈានចូលទៅដល់វគ្គព្រឹត្តិការណ៍បច្ចុប្បន្នដែលកើតមានឡើងនៅក្នុងខេត្តសៀមរាបហើយសម្រាប់ព្រឹត្តិការណ៍បច្ចុប្បន្នរបស់យើងអ្នកនាងខ្ញុំនឹងបង្ហាញជូនលោកអ្នកនៅពេលនេះស្ដីអំពីអាជ្ញាធរជាតិអប្សរាបានចាប់ផ្ដើមបូមទឹកបញ្ចូលទៅក្នុងស្រះនៅក្នុងបរិវេណប្រាសាទអង្គរវត្តអាជ្ញាធរជាតិអប្សរាបានចាប់ផ្ដើមបូមទឹកបញ្ចូលទៅក្នុងស្រះនៅក្នុងបរិវេណប្រាសាទអង្គរវត្តជាបន្តបន្ទាប់តាមការគ្រោងទុកដើម្បីឲ្យស្រះទឹកទាំងពីរនេះមានទឹកជាធម្មតាវិញដោយសារតែរដូវវស្សាឆ្នាំនេះទឹកភ្លៀងធ្លាក់មិនគ្រប់គ្រាន់បានធ្វើឲ្យស្រះទឹកនៅក្នុងបរិវេណប្រាសាទអង្គរវត្តគោករិញខ្លាំងបានធ្វើឲ្យបាត់បង់សោភ័ណភាពប្រាសាទអង្គរវត្តបានមួយចំណែកតូចផងដែរចា៎នៅពេលនេះសូមស្ដាប់សេចក្តីរាយការណ៍ពីលោកសឿងសរិនចា៎លោកលងកុសលប្រធាននាយកដ្ឋានផ្សព្វផ្សាយនៃអាជ្ញាធរជាតិអប្សរាបានមានប្រសាសន៍ថានៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះនៅក្នុងខេត្តសៀមរាបទាំងមូលភ្លៀងធ្លាក់មិនគ្រប់គ្រាន់រួមជាមួយអាកាសធាតុមានសភាពក្តៅខ្លាំងផងនោះបណ្ដាលឲ្យស្រះនៅក្នុងបរិវេណប្រាសាទអង្គរវត្តទាំងពីរបានស្រកចុះនិងគោករិញខុសពីធម្មតាដូច្នេះអាជ្ញាធរជាតិអប្សរាបានចាប់ផ្ដើមបូមទឹកពីកសិននៅជុំវិញប្រាសាទអង្គរវត្តបញ្ចូលទៅក្នុងស្រះក្នុងបរិវេណប្រាសាទអង្គរវត្តជាបន្តបន្ទាប់ដែលតាមការគ្រោងទុកស្រះទឹកទាំងពីរនេះនឹងមានសភាពជាធម្មតាវិញក្នុងរយៈពេលយ៉ាងយូរ7ថ្ងៃទៀតខណៈពេលដែលជារៀងរាល់ឆ្នាំក្នុងរយៈពេលនេះទឹកនៅក្នុងស្រះស្រីស្រះប្រុសទាំងពីរក្នុងបរិវេណប្រាសាទអង្គរវត្តគឺនៅមានទឹកពេញធម្មតាធ្វើឲ្យទិដ្ឋភាពនៅក្នុងប្រាសាទអង្គរវត្តស្រស់បំព្រងជានិច្ចពិសេសគឺស្រមោលកំពូលប្រាសាទអង្គរវត្តទាំង5បានឆ្លុះទៅក្នុងទឹកស្រះគួរឲ្យទាក់ទាញអារម្មណ៍អ្នកទេសចរយើងដឹងប្រាប់ហើយគឺថាទីកន្លែងនេះគឺជាចំណុចមួយដែលមានការចាប់អារម្មណ៍ជាខ្លាំងពន់ពេកពីបណ្ដាសាធារណជនក៏ដូចជាបណ្ដាភ្ញៀវទេសចរដែលបានមកទស្សនានៅទីកន្លែងនេះជាពិសេសគឺថាកន្លែងនេះគឺជាទីកន្លែងដែលអាចផ្ដិតយកនៅរូបភាពដ៏ល្អត្រកាលនៃប្រាសាទអង្គរវត្តរបស់យើងដែលអាចឲ្យឃើញឆ្លុះបញ្ចាំងពីកំពូលរបស់ប្រាសាទភ្ជាប់ជាមួយនឹងផ្ទៃទឹកនៃស្រះហើយធ្វើឲ្យភ្ញៀវទេសចរមានសេចក្តីសប្បាយរីករាយក្នុងការផ្ដិតយករូបភាពនេះអញ្ចឹងហើយគឺថាដោយសារកន្លងមកនេះដោយសាររដូវវស្សានេះទឹកភ្លៀងមិនបានបង្អោចុះមកបានច្រើនបាទដូច្នេះយើងមិនបានស្រង់ប្រមូលយកទឹកដែលជាលក្ខណៈធម្មជាតិនោះទេដូច្នេះហើយបានជាមានការចាំបាច់ដែលនាយកដ្ឋានគ្រប់គ្រងទឹកនៃអាជ្ញាធរជាតិអប្សរារបស់យើងបានបូមទឹកបញ្ចូលពីខាងកសិនយកមកបញ្ចូលមកទីកន្លែងនេះហើយសូមបញ្ជាក់ថាទោះបីជាថាមានទឹកប៉ុណ្ណឹងហើយក៏ដោយការបូមបញ្ចូលទឹករបស់យើងគឺត្រូវការចំណាយយ៉ាងហោចណាស់រយៈពេល1សប្តាហ៍ដែរដើម្បីឲ្យបានពេញជាទូទៅទឹកនេះមិនជាបញ្ហាទេការរាំងស្ងួតនៅទីកន្លែងនេះក៏ដោយសារតែហេតុអីគឺដោយសារតែការរីងហួតនៅតាមកម្ដៅថ្ងៃតែប៉ុណ្ណោះក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ថាកសិនរបស់ប្រាសាទអង្គរវត្តដែលមាននៅខាងក្រៅនេះជាមួយនឹងស្រះនេះគឺថាមានទំនាក់ទំនងជាមួយគ្នានៅពេលដែលទឹកកសិនច្រើនទឹកស្រះនេះក៏នឹងកើនឡើងច្រើនដែរដូច្នេះខ្ញុំចង់សូមបញ្ជាក់ថានៅពេលឥឡូវនេះក៏អាជ្ញាធរជាតិអប្សរាកំពុងតែបញ្ចូលទឹកទៅក្នុងកសិនដូចគ្នាដែរដើម្បីឲ្យកសិនទឹកនៅខាងមុខកាន់តែខ្ពស់ទឹកនៅក្នុងស្រះនេះក៏កាន់តែខ្ពស់ដែរដូច្នេះគឺថាក្នុងពេលជាមួយគ្នានេះយើងបញ្ចូលទាំងខាងក្នុងយើងបញ្ចូលទាំងខាងក្រៅលោកបានមានប្រសាសន៍បញ្ជាក់ទៀតថាបញ្ហាទឹកជាបញ្ហាមួយយ៉ាងសំខាន់ខ្លាំងណាស់សម្រាប់ទ្រទ្រង់ទួលប្រាសាទទាំងមូលហើយបើទោះបីមានការរីស្ងួតក៏ពិតមែនតែក៏មិនមានបញ្ហាប្រឈមអ្វីឡើយចំពោះប្រាង្គប្រាសាទប៉ុន្តែការព្រួយបារម្ភយើងតែងតែមានជាទូទៅទឹកនេះមិនជាបញ្ហាទេការរាំងស្ងួតនៅទីកន្លែងនេះក៏ដោយសារតែហេតុអីគឺដោយសារតែការរីងហួតនៅតាមកម្ដៅថ្ងៃតែប៉ុណ្ណោះក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ថាកសិនរបស់ប្រាសាទអង្គរវត្តដែលមាននៅខាងក្រៅនេះជាមួយនឹងស្រះនេះគឺថាមានទំនាក់ទំនងជាមួយគ្នានៅពេលដែលទឹកកសិនច្រើនទឹកស្រះនេះក៏នឹងកើនឡើងច្រើនដែរដូច្នេះខ្ញុំចង់សូមបញ្ជាក់ថានៅពេលឥឡូវនេះក៏អាជ្ញាធរជាតិអប្សរាកំពុងតែបញ្ចូលទឹកទៅក្នុងកសិនដូចគ្នាដែរដើម្បីឲ្យកសិនទឹកនៅខាងមុខកាន់តែខ្ពស់ទឹកនៅក្នុងស្រះនេះក៏កាន់តែខ្ពស់ដែរដូច្នេះគឺថាក្នុងពេលជាមួយគ្នានេះយើងបញ្ចូលទាំងខាងក្នុងយើងបញ្ចូលទាំងខាងក្រៅចំពោះករណីដែលយើងកំពុងតែប្រឈមគឺថាយើងមិនមានទេក៏ប៉ុន្តែការព្រួយបារម្ភតែងតែមានអានេះខ្ញុំចង់សូមបញ្ជាក់អញ្ចឹងយើងតែងតែព្រួយបារម្ភថាធ្វើយ៉ាងណាដើម្បីកុំឲ្យមានបញ្ហាកើតឡើងក៏ពិតទៅគឺថានេះជាការបញ្ហាមួយដែលយើងព្រួយបារម្ភមិនមែនត្រឹមតែសម្រាប់ថ្ងៃនេះឬថ្ងៃស្អែកទេបញ្ហាទឹកគឺជាបញ្ហាដ៏សំខាន់មួយក្នុងការធានាឲ្យបាននូវភាពគង់វង្សរបស់រមណីយដ្ឋានអង្គររបស់យើងដោយយើងបានដឹងប្រាប់ហើយគឺថាគ្រឹះនៃប្រាសាទគឺត្រូវការទឹកដោយសារគ្រឹះនៃប្រាសាទមានតម្រូវជាខ្សាច់បាទអញ្ចឹងត្រូវការទឹកដើម្បីឲ្យបំពេញនេះជាបញ្ហាមួយដែលយើងកង្វល់តែងតែកង្វល់
មិនមែនតែត្រឹមថ្ងៃនេះឬក៏ថ្ងៃស្អែកទេដូច្នេះការងារដែលអ្វីដែលយើងត្រូវធ្វើគឺរក្សាធ្វើយ៉ាងណាឲ្យមានទឹកនៅគង់វង្សនៅទីនេះដើម្បីជួយបម្រើផ្នែកការងារអភិរក្សរបស់យើងលោកសេងចម្រើនមគ្គុទ្ទេសក៍ទេសចរភាសាជប៉ុននៅខេត្តសៀមរាបបានគាំទ្រចំពោះសកម្មភាពរបស់អាជ្ញាធរជាតិអប្សរាដែលបានយកចិត្តទុកដាក់បូមទឹកបញ្ចូលក្នុងស្រះពីព្រោះកន្លែងនេះជាគោលដៅទាក់ទាញអារម្មណ៍អ្នកទេសចរយ៉ាងខ្លាំងជាពិសេសនៅពេលថ្ងៃរះខ្ញុំគិតថាដោយសារតែអាកាសធាតុវាប្រែប្រួលកាលពីឆ្នាំមុនឆ្នាំនេះមានការរាំងស្ងួតច្រើនព្រោះអាកាសធាតុវាកាន់តែក្តៅទៅដូច្នេះនៅស្រះនេះនៅពេលរដូវប្រាំងគឺមានការរាំងស្ងួតរយៈពេល2ឆ្នាំជប់គ្នាតែម្ដងនេះជាការសំណូមពររបស់មគ្គុទ្ទេសក៍ជាច្រើនដែលចង់ឲ្យខាងអាជ្ញាធរអប្សរាយកចិត្តទុកដាក់អំពីកន្លែងស្រះហ្នឹងពីព្រោះនៅពេលខ្លះដែលយើងជូនគ្នាមកដល់ទីនេះពេលខ្លះអត់មានទឹកអញ្ចឹងការថតរូបរបស់ភ្ញៀវគាត់ថាមានអារម្មណ៍មួយសោកស្ដាយទៅពេលគាត់មកដល់ទីនេះពីព្រោះចំណាយពេលដែលគាត់មកពីប្រទេសរបស់គាត់ឆ្ងាយទៅពេលគាត់មកដល់ទីនេះទៅពេលដែលឃើញស្រះដែលមានទឹកហើយគាត់ម្ដងដែលគាត់ចង់ថតរូបអត់បានស្អាតដូចម្ដងរបស់គាត់ក៏មានការសោកស្ដាយប៉ុន្តែដោយសារតែមានការយកចិត្តទុកដាក់ពីខាងអាជ្ញាធរអប្សរាបានបង្ហូរទឹកពីទឹកសិនមកចូលទីនេះធ្វើឲ្យភ្ញៀវមានចិត្តសប្បាយរីករាយជាទីបំផុតដោយឡែកពាក់ព័ន្ធនឹងការស្នើសុំឲ្យមានការស្ដារស្រះទាំងពីរក្នុងបរិវេណប្រាសាទអង្គរវត្តឲ្យបានជ្រៅបន្តិចដើម្បីឲ្យដក់ទឹកបានយូរនោះត្រូវបានលោកលងកុសលបានបញ្ជាក់ថាជាការពិតអាជ្ញាធរជាតិអប្សរាបានគិតគូរហើយក៏ប៉ុន្តែដោយសារតែស្រះនេះស្ថិតនៅក្នុងបរិវេណប្រាសាទអង្គរវត្តដែលត្រូវទាមទារឲ្យអ្នកជំនាញសិក្សាឲ្យបានច្បាស់លាស់ហើយត្រូវស្នើសុំទៅអង្គការ UNESCO សម្រាប់ទៀតដូច្នេះយើងមិនហ៊ានអះអាងថាស្ដារបានឬមិនបាននោះទេខ្ញុំបាទសឿងសរិនរាយការណ៍សម្រាប់កម្មវិធីនីតិព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ FM ជាតិនគរភ្នំខេត្តសៀមរាបចាសសូមអរគុណដល់លោកសឹងសរិនដែលបានរាយការណ៍អំពីព័ត៌មាននេះចាហើយយើងមុននឹងឈានចូលដល់វេទី3នេះខ្ញុំទាំងពីរអ្នកក៏សូមសម្រាប់បន្តិចសិនចាចាស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តស្ដាប់ជាទីមេត្រីឃើញថាវគ្គចំនួន2វគ្គទៅហើយរបស់កម្មវិធីព័ត៌មានរបស់យើងក៏បានបញ្ចប់ទៅគឺវគ្គព័ត៌មានប្រចាំថ្ងៃនិងវគ្គព្រឹត្តិការណ៍បច្ចុប្បន្ននៃកើតមានឡើងនៅក្នុងខេត្តសៀមរាបឥឡូវនេះរានីយើងបានឈានចូលដល់វគ្គព័ត៌មានសន្តិសុខសង្គមហើយចាហើយក៏សូមជម្រាបទៅកាន់បងប្អូនប្រជាពលរដ្ឋយើងផងដែរថាគណៈពេលនេះលោកអ្នកកំពុងស្ដាប់នៅការផ្សាយផ្ទាល់របស់កម្មវិធីនីតិព័ត៌មានពីស្ថានីយ៍វិទ្យុ FM ជាតិនគរភ្នំ 102.90 MHz ហើយបើសិនជាលោកអ្នកអាខានស្ដាប់នៅការផ្សាយផ្ទាល់វេលានេះអាចបើកស្ដាប់នៅការចាក់ផ្សាយឡើងវិញនៅវេលាយប់នេះចាប់ពីម៉ោង 10 រហូតដល់ម៉ោង 11 យប់ចាអរគុណចាដើម្បីកុំឲ្យខាតពេលយូរស៊ីមុំចានាងខ្ញុំក៏សូមជម្រាបជូននៅព័ត៌មានសន្តិសុខសង្គមជាដំបូងចាម៉ូតូពីរគ្រឿងបុកគ្នាស្លាប់ម្នាក់និងរបួសធ្ងន់ម្នាក់លើកំណត់ផ្លូវជាតិលេខ78តាមប្រភពពីគេហទំព័រ17បានឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងម៉ូតូបុកម៉ូតូបណ្ដាលឲ្យស្លាប់ម្នាក់និងរបួសធ្ងន់ម្នាក់កាលពីវេលាម៉ោង 11:50 នាទីព្រឹកថ្ងៃទី17 ខែធ្នូឆ្នាំ2015លើកំណត់ផ្លូវជាតិលេខ78ស្ថិតនៅក្នុងភូមិសឹកឃុំតាអងស្រុកកូនមុំខេត្តរតនគិរីភ្លាមនោះសមត្ថកិច្ចមូលដ្ឋានបានទៅដល់កន្លែងកើតហេតុបានជួយអន្តរាគមន៍ដឹកជនរងគ្រោះរងរបួសធ្ងន់ទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តរតនគិរីបើតាមប្រជាពលរដ្ឋនៅមូលដ្ឋានក្បែរកន្លែងកើតហេតុបានឲ្យដឹងថាពួកគាត់បានឃើញម៉ូតូម៉ាកសេ125ពណ៌ខ្មៅពាក់ស្លាកលេខព្រៃវែង 1D 6954មានទិសដៅពីកើតមកលិចនិងម៉ូតូមួយគ្រឿងទៀតស៊េរីចាស់ដឹកកញ្ជើមួយពីក្រោយចាជិះបញ្ច្រាស់ទៅគ្នាហើយមកដល់ចំណុចកើតហេតុខាងលើបោកគ្នាពេញទំហឹងតែម្ដងបើតាមសមត្ថកិច្ចមូលដ្ឋានបានប្រាប់ឲ្យដឹងថាអ្នកជិះម៉ូតូសេ125ពាក់ស្លាកលេខភ្នំពេញព្រៃវែង 1D 6954មានឈ្មោះថាកេជនជាតិខ្មែរអាយុ75ឆ្នាំស្នាក់នៅភូមិ3ឃុំស្រែអង្ក្រងស្រុកកូនមុំបានស្លាប់និងអ្នករងរបួសធ្ងន់ឈ្មោះមេងហ៊ូជាជនជាតិខ្មែរអាយុ58ឆ្នាំស្នាក់នៅក្នុងក្រុងបានលុងសមត្ថកិច្ចមូលដ្ឋានខាងលើបញ្ជាក់ឲ្យដឹងទៀតថាលោកតាវ័យចំណាស់ខាងលើជិះម៉ូតូរំលោភចូលផ្លូវខាងស្ដាំជនរងគ្រោះមកខាងទៀតបណ្ដាលឲ្យខ្ទាតផ្លោងម៉ូតូពីចំណុចកើតហេតុប្រមាណ30ម៉ែត្រឯណោះបន្ទាប់ពីធ្វើការត្រួតពិនិត្យសមត្ថកិច្ចជំនាញនិងសមត្ថកិច្ចមូលដ្ឋានបានធ្វើការតាក់ទងទៅក្រុមគ្រួសារដើម្បីយកទៅធ្វើបន់តាមប្រពៃណីខ្មែរនៅមូលដ្ឋានខាងលើចាអរគុណច្រើនរនីសម្រាប់ព័ត៌មានបន្តទៀតស្ដីអំពីកម្លាំងនគរបាលខេត្តសៀមរាបឃាត់ខ្លួនយុវជន4នាក់
ជនប្រើប្រាស់ថ្នាំញៀនត្រូវបានកម្លាំងការពារនិងអន្តរាគមន៍នៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានធ្វើការឃាត់ខ្លួនយុវជន4នាក់ស្ថិតនៅក្នុងភូមិគោកដូងសង្កាត់ទឹកវិលក្រុងសៀមរាបខណៈពេលកម្លាំងសមត្ថកិច្ចបានចេញល្បាតការពារទៅតាមគោលដៅក៏ប្រទះឃើញយុវជន4នាក់ជិះម៉ូតូ2គ្រឿងឈប់នៅលើផ្លូវនិងជាកន្លែងស្ងាត់គួរឲ្យសង្ស័យថាប្រព្រឹត្តបទល្មើសចែកចាយគ្រឿងញៀនហើយបានធ្វើការសួរនាំនិងឆែកឆេរឃើញមានថ្នាំញៀនមួយកញ្ចប់តូចហើយបានបញ្ជូនមកការិយាល័យជំនាញភ្លាមផងដែរកាលពីវេលាម៉ោង 3:40 នាទីរសៀលថ្ងៃទី 16 ខែធ្នូឆ្នាំ 2015 លោកវរៈស្នេហ៍តូអ៊ុំស្អាតនាយរងការិយាល័យនគរបាលប្រឆាំងគ្រឿងញៀនបានឲ្យដឹងថាជនសង្ស័យទាំង4នាក់មានឈ្មោះទី1ឈ្មោះគង់វិមូលភេទប្រុសអាយុ20ឆ្នាំមុខរបរមិនពិតប្រាកដទីលំនៅក្នុងភូមិវត្តបូសង្កាត់សាលាកំរើកក្រុងសៀមរាបជាអ្នកប្រើប្រាស់ទី2មានឈ្មោះជាសេងខាំងភេទប្រុសអាយុ16ឆ្នាំមុខរបរជាសិស្សទីលំនៅបច្ចុប្បន្នទីលំនៅភូមិខ្នាសង្កាត់ជ្រាវក្រុងសៀមរាបជាអ្នកប្រើប្រាស់ទី3ឈ្មោះម៉ៅរតនាភេទប្រុសអាយុ17ឆ្នាំមុខរបរចុងភៅទីលំនៅក្នុងភូមិចុងកៅស៊ូសង្កាត់ស្លក្រាមក្រុងសៀមរាបជាអ្នកប្រើប្រាស់និងទី4ឈ្មោះហ៊ឿនមករាហៅម៉ាក់ភេទប្រុសអាយុ18ឆ្នាំមុខរបរគ្មានទីលំនៅភូមិស្វាយដង្គមសង្កាត់ស្វាយដង្គមក្រុងសៀមរាបជាអ្នកប្រើប្រាស់សម្ភារៈដែលដកហូតបានមានម្សៅមេតាំហ្វេតាមីនចាស់ម៉ាតកកចំនួន1កញ្ចប់តូចទម្ងន់ 0.2 ក្រាមម៉ូតូចំនួន2គ្រឿងទូរស័ព្ទដៃ4គ្រឿងនិងថង់ប្លាស្ទិកពណ៌សមួយចំនួនទៀតរាជជនសង្ស័យរួមទាំងវត្ថុតាំងត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅតុលាការនៅថ្ងៃទី17ខែធ្នូឆ្នាំ2015នេះចា៎ព័ត៌មានសន្តិសុខសង្គមជាបន្តចានិយាយអំពីជិះម៉ូតូយកទារិកាអាយុ3ខែទៅបោះចោលត្រូវរថយន្តបុករបួសធ្ងន់ធ្ងរតាមប្រភពពីគេហទំព័រ17បានឲ្យដឹងថាទំនងជាកម្ពុជាតន់ហន់ធ្វើឲ្យបរិសុទ្ធ2នាក់រងរបួសធ្ងន់ដោយសារតែរថយន្តកុងតឺន័របុកខណៈបរិសុទ្ធទាំង2នាក់បានជិះម៉ូតូមួយគ្រឿងយកសពទារិកាទៅតែកើតអាយុ3ខែមកចោលចាបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងកាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី16ខែធ្នូឆ្នាំ2015នៅតាមបណ្ដោយផ្លូវអូដឹមកប់ស្រូវក្នុងភូមិចម្ពោះវ័នសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាជនរងគ្រោះទាំងពីរនាក់នេះមិនត្រូវបានគេស្គាល់អត្តសញ្ញាណនោះទេជិះម៉ូតូមួយគ្រឿងម៉ាក Smash Vivo ពណ៌ខ្មៅពាក់ស្លាកលេខកំពត 1G0130 ចំណែករថយន្តបង្កប្រភេទកុងតឺន័រម៉ាក Hyundai ពណ៌ក្បាលពណ៌ទឹកប៊ិចពាក់ស្លាកលេខភ្នំពេញ 3B4156 អ្នកបើកបរមិនត្រូវបានគេស្គាល់ឈ្មោះនោះទេប្រភពបន្តថាមុនពេលកាត់ហេតុជនរងគ្រោះទាំងពីរនាក់ជិះម៉ូតូមួយគ្រឿងឌុបគ្នាតាមបណ្ដោយផ្លូវអូដឹមស្រូវទិសដៅពីត្បូងទៅជើងក្នុងល្បឿនលឿនលុះមកដល់ចំណុចកាត់ហេតុស្រាប់តែមានកុងតឺន័របើកចេញពីផ្លូវលំបានជិលមកបុកបណ្ដាលឲ្យបុរសទាំងពីរដួលបោកក្បាលទៅនឹងថ្នល់រងរបួសធ្ងន់ធ្ងរសន្លប់ឈឹងប៉ុន្តែនៅក្បែរខ្លួនជនរងគ្រោះទាំងពីរគេឃើញមានសពទារិកាអាយុប្រហែល3ខែរុំក្រណាត់សច្រកថងបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋដែលបានឈរមើលហេតុការណ៍នោះដោយលើកឡើងថាទំនងជាក្មេងចាស់កូនគ្មានខណ្ឌស្លាគេពន្លូតដោយខ្លួនឯងរួចយកទៅបោះចោលឲ្យមើលទៅក្រោយកាត់ហេតុនគរបាលបានចុះទៅដល់កន្លែងកាត់ហេតុជួយអន្តរាគមន៍និងហៅរថយន្តសង្គ្រោះដឹកជញ្ជូនជនរងគ្រោះទៅព្យាបាលចំណែកវត្ថុតាំងត្រូវប្រគល់ឲ្យនគរបាលចរាចរណ៍ជើងគោករាជធានីភ្នំពេញដើម្បីយកទៅរក្សាទុកចាត់ការតាមផ្លូវច្បាប់ចាអរគុណសម្រាប់ព័ត៌មានសន្តិសុខសង្គមបន្តស្ដីអំពីជនឆបោកចំនួន13នាក់ប្រើប្រាស់រូបភាពលក់ផលិតផលនិងការចាប់រង្វាន់ត្រូវសមត្ថកិច្ចឃាត់ខ្លួននៅក្រុងដូនកែវតាមប្រភពពី Fresh News បានឲ្យដឹងថាកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលក្រុងដូនកែវខេត្តតាកែវបានឃាត់ខ្លួនជនសង្ស័យ13នាក់នៅចំណុចភូមិតានូសង្កាត់រកាក្រៅក្រុងដូនកែវបន្ទាប់ពីសមត្ថកិច្ចទទួលបានពាក្យបណ្ដឹងពីប្រជាពលរដ្ឋដែលបានប្តឹងមនុស្ស13នាក់នេះថាបានដើរបោកប្រាស់លុយកាក់ប្រជាជនតាមរយៈការលក់ផលិតផលនិងការចាប់រង្វាន់លោកវរៈសេនីយ៍ត្រីឆៃសវុឌ្ឍអធិការនគរបាលក្រុងដូនកែវបានប្រាប់ទីភ្នាក់ងារ Fresh News ថាជនសង្ស័យទាំង13នាក់ត្រូវបានចាប់ខ្លួនកាលពីម្សិលមិញរួមទាំងវត្ថុតាងមួយចំនួនរួមមានរថយន្តមួយគ្រឿងនិងសម្ភារៈ
ទឹកអប់និងទូរស័ព្ទដៃជាច្រើនគ្រឿងដែលត្រូវបានឃាត់ខ្លួនតាមបញ្ជាលោកព្រះរាជអាជ្ញាខេត្តតាកែវជ្រឹងខ្មៅបន្ទាប់ពីប្រជាពលរដ្ឋនៅក្នុងខេត្តបានដាក់ពាក្យបណ្ដឹងក្រោយពីជនសង្ស័យខាងលើដែលបោកប្រាស់យកទ្រព្យសម្បត្តិរបស់ពួកគាត់លោកឆាយសវុតបានបញ្ជាក់ថាបើតាមពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋជនសង្ស័យទាំង13នាក់បានដើរបោកប្រាស់ពួកគាត់តាមរយៈការដើរលក់ផលិតផលទឹកអប់ហើយឲ្យប្រជាពលរដ្ឋចាប់រង្វាន់ដែលត្រូវគឺទទួលបានទូរស័ព្ទ1គ្រឿងលុយ1លានរៀលនិងទូរស័ព្ទដៃ1គ្រឿងនៅពេលប្រជាពលរដ្ឋចាប់ត្រូវរង្វាន់ហើយជនឆបោកបានតម្រូវឲ្យប្រជាពលរដ្ឋបង់លុយជូនពួកគេ250000រៀលជាមុនហើយបើប្រជាពលរដ្ឋមិនបង់ឲ្យពួកគេនឹងធ្វើការគំរាមនិងហៅប៉ូលីសចាប់យកទៅដាក់គុកជាដើមបច្ចុប្បន្នជនសង្ស័យត្រូវបានសមត្ថកិច្ចក្រុងដូនកែវកំពុងតែធ្វើការស៊ូនាំនិងកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការតាមផ្លូវច្បាប់ចា៎ចាសសូមអរគុណចាព័ត៌មានសន្តិសុខសង្គមជាបន្តនិយាយអំពីជនសង្ស័យម្នាក់ត្រូវសមត្ថកិច្ចឃាត់ខ្លួនជាប់ចោទពីបទប្លន់និងរំលោភសេពសន្តិវនារីបម្រើការ៉ាអូខេចាតាមប្រភពពីគេហទំព័រ17បានឲ្យដឹងថាជនសង្ស័យម្នាក់ធ្វើសកម្មភាពប្លន់នារីបម្រើការ៉ាអូខេត្រូវសមត្ថកិច្ចខណ្ឌ7មករាឃាត់ខ្លួននៅចំណុចមុខការ៉ាអូខេសង់អាលីសេផ្លូវលេខ294កែងផ្លូវ63សង្កាត់បឹងកេងកង1ខណ្ឌចំការមនកម្លាំងជំនាញផ្នែកព្រហ្មទណ្ឌរបស់អធិការដ្ឋាននគរបាលខណ្ឌ7មករានៅព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2015ពីលើម៉ោង2រំលងអត្រាចាបានឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះជៀនថារ៉ុមភេទប្រុសអាយុ33ឆ្នាំមុខរបរនិងទីលំនៅមិនពិតប្រាកដដែលធ្វើសកម្មភាពប្លន់និងរំលោភសេពសន្តិវនារីបម្រើការ៉ាអូខេឈ្មោះសុនសេរីសូភាភេទស្រីអាយុ23ឆ្នាំមានទីលំនៅផ្ទះជួលលេខ175 ផ្លូវលេខ217សង្កាត់អូរស័យកែវ3ខណ្ឌ7មករាកាលពីយប់ថ្ងៃទី12ខែធ្នូឆ្នាំ2015វេលាម៉ោង23:30នាទីនៅចំណុចផ្លូវបេតុងផាត់ចាស់ចំណុចផ្លូវប៊ីយ៉ុងផាត់សង្កាត់ព្រែកតាសេកខណ្ឌជ្រោយចង្វាសមត្ថកិច្ចបានឲ្យដឹងទៀតថានៅថ្ងៃទី12ខែធ្នូឆ្នាំ2015វេលាម៉ោង23ជនសង្ស័យបានជិះម៉ូតូដឹកជនរងគ្រោះចេញពីការ៉ាអូខេAcoustic ចិត្តសាលាអារីយ៉ង់នៅម្ដុំផ្លូវប៊ីយ៉ុងផាត់សង្កាត់ព្រែកតាសេកខណ្ឌជ្រោយចង្វាហើយក៏បានដកកំភ្លើងគំរាមនារីរងគ្រោះដោយដោះខ្សែកផ្លាទីនទម្ងន់7ហ៊ុននិងបន្តោងចិញ្ចៀនផ្លាទីនទម្ងន់ 6.7 ហ៊ុនទូរស័ព្ទដៃម៉ាក iPhone 6 ពណ៌មាស1គ្រឿងនាឡិកាម៉ាក iPhone ពណ៌តុងដែន1គ្រឿងប្រាក់$135បាក់នឹងបានរំលោភជនរងគ្រោះរួចហើយជនសង្ស័យក៏បានជិះម៉ូតូគេចខ្លួនទៅបាត់លុះដល់ថ្ងៃទី17ខែធ្នូឆ្នាំ2015នៅវេលាម៉ោង 2 និងទៀបភ្លឺទើបកម្លាំងសមត្ថកិច្ចរបស់អធិការដ្ឋាននគរបាលខណ្ឌ7មករាឃាត់ខ្លួនបានតែម្ដងបន្ទាប់ពីសមត្ថកិច្ចឃាត់ខ្លួនជនសង្ស័យដកហូតបានកំភ្លើងមួយដើមម៉ាក K59 ពណ៌សមាន4គ្រាប់មួយបង់លេខ5768 ម៉ូតូមួយគ្រឿងម៉ាក RC ពណ៌សលីទៅក្រូចស៊េរី2015ពាក់ស្លាកលេខ 1SD 7771ទូរស័ព្ទដៃម៉ាក Nokia ពណ៌ក្រហមមួយគ្រឿងបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងត្រូវបានសមត្ថកិច្ចបញ្ជូនមកអធិការដ្ឋាននគរបាលខណ្ឌ7មករាដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីច្បាប់ចាអរគុណច្រើនរនីចាឲ្យសម្រាប់ព័ត៌មានបន្តស្ដីអំពីស្នងការរដ្ឋាននគរបាលខេត្តមណ្ឌលគិរីបង្ហាញមុខចោលលួចរថយន្ត2នាក់ក្នុងមន្ទីរបរិស្ថានតាមប្រភពពីគេហទំព័រ17បានឲ្យដឹងថានៅរសៀលថ្ងៃទី17ខែធ្នូឆ្នាំ2015នេះស្នងការដ្ឋាននគរបាលខេត្តមណ្ឌលគិរីបានបង្ហាញមុខជនសង្ស័យ2នាក់ដែលបានលួចរថយន្តពីមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីកាលពីសប្តាហ៍មុនបើតាមសេចក្តីរាយការណ៍បានឲ្យដឹងថាជនសង្ស័យទាំងពីរនេះបានលួចរថយន្តកាមេរីក្នុងមន្ទីរបរិស្ថានកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2015បន្ទាប់ពីធ្វើការស្រាវជ្រាវនិងស៊ើបអង្កេតរបស់កម្លាំងសមត្ថកិច្ចជំនាញនៅល្ងាចថ្ងៃទី16ខែធ្នូម្សិលមិញនេះជនសង្ស័យត្រូវបានឃាត់ខ្លួនមន្ត្រីនគរបាលបានឲ្យដឹងទៀតថាក្រោយពីធ្វើការបង្ហាញមុខក្រុមចោរលួចនេះមន្ត្រីជំនាញនឹងកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តមណ្ឌលគិរីដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់ចា៎
ចាសូមអរគុណចាព័ត៌មានសន្តិសុខសង្គមជាបន្តចាស្លាប់3នាក់របួសធ្ងន់ស្រាល21នាក់ក្នុងគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសថ្ងៃទី16ខែធ្នូម្សិលមិញចានៅថ្ងៃទី16ខែធ្នូឆ្នាំ2015ម្សិលមិញនេះមានគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសចំនួន11លើកយប់5លើកបណ្ដាលឲ្យមនុស្សស្លាប់3នាក់អ្នករងរបួសធ្ងន់11នាក់និងរបួសស្រាល10នាក់នេះបើតាមការចុះផ្សាយរបស់គេហទំព័រអគ្គស្នងការនគរបាលជាតិតាមប្រភពដដាលបានបញ្ជាក់ទៀតថាក្នុងគ្រោះថ្នាក់ចរាចរណ៍ទាំង11លើកនេះបានបង្កឲ្យខូចខាតយានយន្តសរុប19គ្រឿងក្នុងនោះមានម៉ូតូចំនួន11គ្រឿងរថយន្តធុនតូច4គ្រឿងរថយន្តធុនធំ2គ្រឿងយានផ្សេងៗ2គ្រឿងនិងថ្មើរជើង1នាក់ហើយមូលហេតុដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍រួមមានល្មើសល្បឿន6លើកប្រជែងគ្រោះថ្នាក់1លើកបទគ្រោះថ្នាក់2លើកក្នុងនោះអ្នកមិនពាក់មួកពេលគ្រោះថ្នាក់ចំនួន16នាក់ចាអគុណរនីសម្រាប់ព័ត៌មានសន្តិសុខសង្គមចុងក្រោយស្ដីអំពីចៅឆក់កបោបយ៉ាងសកម្មប្រចាំខេត្តកោះកុងត្រូវសមត្ថកិច្ចបង្ក្រាបបាន2នាក់តាមប្រភពពី Free News បានដឹងថាកម្លាំងនគរបាលចាប់បានចៅឆក់កបោបយ៉ាងសកម្មចំនួន2នាក់នៅយប់ថ្ងៃទី16ខែធ្នូឆ្នាំ2015នេះក្រោមការដឹកនាំផ្ទាល់ពីលោកមានរស្មីអធិការរងក្រុងខេមរភូមិន្ទខេត្តកោះកុងលោកមានរស្មីអធិការរងក្រុងបានដឹងថាក្រុមចៅឆក់កបោបទាំង2នាក់មានឈ្មោះម៉ាន់មេងហុងភេទប្រុសអាយុ14ឆ្នាំមានទីលំនៅមិនពិតប្រាកដនិងទី2ឈ្មោះស្រុនរនុតភេទប្រុសអាយុ16ឆ្នាំមានទីលំនៅក្នុងភូមិមួយសង្កាត់ដងតុងក្រុងខេមរភូមិន្ទខេត្តកោះកុងលោកមានរស្មីបានបន្តទៀតថាចៅឆក់កបោបនេះបានធ្វើសកម្មភាពយ៉ាងសកម្មនៅក្នុងក្រុងដែលធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចចំពោះពួកគេនេះតែនៅយប់កើតហេតុក្រុមនេះបានធ្វើសកម្មភាពនៅចំណុចផ្សារចាស់ក្នុងសង្កាត់ដងតុងហើយខាត់ខ្លួនបាននៅសង្កាត់ស្ទឹងវែងក្រុងខេមរភូមិន្ទក្រោយពេលសាកសួរក្រុមនេះបានសារភាពគ្រប់កន្លែងឆក់គឺពួកគេទាំងអស់តែក្រោយពីធ្វើការសាកសួររួចរាល់សមត្ថកិច្ចក៏សាងសំណុំរឿងបញ្ជូនទៅស្នងការដ្ឋានដើម្បីចាត់ការបន្តទៅតាមផ្លូវច្បាប់ចាសូមអរគុណដល់សេមុំដែលបានរាយការណ៍នៅព័ត៌មាននេះចាឃើញថាព័ត៌មានរបស់យើងក៏បានបញ្ចប់ទៅហើយដែរចាហើយនាងខ្ញុំក៏សូមអធិស្ឋានដល់ប្រិយមិត្តអ្នកស្ដាប់ចាបើសិនជានាងខ្ញុំទាំងពីរនាក់អានជូននៅព័ត៌មានកន្លែងណាដែលមិនច្បាស់ឬមួយក៏ខុសអក្ខរាវិរុទ្ធយ៉ាងណានោះក៏សូមអធិស្ឋានផងចាព្រោះនេះគឺជាការផ្សាយផ្ទាល់មិនមែនការចាក់ផ្សាយដូច្នេះហើយប្រកាសជាមានចំណុចខ្វះខាតខ្លះៗដែរហើយចាអរគុណច្រើនហើយបើសិនជាលោកអ្នកអាខានស្ដាប់នៅកម្មវិធីព័ត៌មានរបស់យើងនៅពេលនេះក៏អាចបើកស្ដាប់នឹងការចាក់ផ្សាយឡើងវិញនៅវេលាយប់នេះចាប់ពីម៉ោង10រហូតដល់ម៉ោង11យប់ផងដែរចាសម្រាប់ពេលនេះវត្តមាននាងខ្ញុំស្រីមុំរួមជាមួយរ៉ានីសូមអរគុណនិងសូមជម្រាបលាចា